ជាព្រះអង្គដែលបានចូលមកដើម្បីបំពេញសទ្ធារបស់ព្រះពោធិសត្វដែលព្រះអង្គហៀបបរិច្ចាគនៅក្នុងបាររបស់ព្រះអង្គដើម្បី